បើសិនអ្នកមកសៀមរាបអ្នកត្រូវការញ៉ាំម្ហូប5មុខនេះប្រហុកសាច់ជ្រូកមានរសជាតិពិសេសវាឆ្ងាញ់ពេលញ៉ាំជាមួយបាយនិងបន្លែហើយម្ហូបនេះមានរសជាតិប្រហុកឆ្ងាញ់គឺពួកគាត់ធ្វើឡើងរបស់គ្រួសាររំដួលលោកឆានៅទីនេះមានទឹកជ្រលក់និងរសជាតិអាក់កំបាញ់របស់គ្រួសារលោកឆាធ្វើឲ្យខ្ញុំចូលចិត្តញ៉ាំលោកឆានៅទីនេះហើយពួកគាត់មានតែងលោកឆានិងនំកញ្ឆាយហើយតម្លៃវិញក៏សមរម្យដែរនៅប្រេដាក់ល្បាយពួកគាត់ធ្វើជាមួយត្នោតមានខ្ទិះដូងខាងក្នុងនិងដាក់ដូងនៅលើហើយឆ្ងាញ់ណាស់នំអាកោត្នោតជាចំណងចំណូលចិត្តចរនំបញ្ចុកទឹកប្រហុកជាម្ហូបវប្បធម៌និងរសជាតិថ្មីប្រចាំហាងមាននំបញ្ចុកនិងទឹកប្រហុកមានបន្លែស្ងោរហើយទឹកប្រហុកវិញមានរសជាតិផ្អែមខ្លះប្រៃខ្លះហឹរខ្លះនិងឆ្ងាញ់ណាស់កាហ្វេត្នោតនៅស្ពៅកាហ្វេដែលជាកន្លែងរំលឹកពីវប្បធម៌ខ្មែរពួកគាត់មានកន្លែងថតរូបស្អាតបង្ហាញវប្បធម៌ខ្មែរស្ទាយពួកគាត់មានភេសជ្ជៈដូចជា Latte ត្នោត Matcha ត្នោតនិងមាន Smoke ឲ្យថែមហើយពួកខ្ញុំមកសៀមរាបជាមួយឡានក្រុង e-booking express ដែលសហការជាមួយ Red Bus App ការធ្វើដំណើរស្រួលជាមួយឡានក្រុងកេងពេលយប់សេវាកម្មរត់រាយមានសុវត្ថិភាពនិងកន្លែងគេងធំទូលាយនិងមានបន្ទប់ទឹកខាងក្នុងទៀតហើយក៏មានកន្លែងអង្គុយចាំឡានក្រុងស្រួលសម្បកខ្ញុំកក់តម្លៃ$18ប៉ុន្តែខ្ញុំចំណាយត្រឹម$7.20ព្រោះខ្ញុំប្រើការកក់ក្នុង App Redbus ទទួលបានបញ្ចុះតម្លៃ$5ភ្លាមៗប្រើលេខកូដកាដូ20ដែលបានបញ្ចុះតម្លៃ$4ហើយពិសេសនឹងខ្ញុំប្រើ wallet 1.8ទៀតហើយឥឡូវខាង e-booking express គេក៏មានឡានក្រុងគេងពេលថ្ងៃគឺមានភាពងាយស្រួលសម្រាប់អ្នកទាំងអស់គ្នា